ជម្រាបសួរបងបាទជម្រាបសួរមកវិញបងខ្ញុំសុកសក់បាទចាសសប្ដាហ៍នេះខ្ញុំធ្វើការដឹកជីអាជីវដាក់តាមមូលរបស់ខ្ញុំគាត់តាមកូនឈើបាទចាគាត់ហាត់អីបានមកជ្រើសរើសប្រភេទកង់3ដូចអីបានមកបាទចាពីមុនមកខ្ញុំធ្លាប់ប្រើជាមួយនឹងផលិតផលរបស់ចិនប្រភេទកង់3ដឹកហ្នណាអញ្ចឹងវាងាកខូចដល់ពីចឹងទៅឥឡូវខ្ញុំមកប្រើផលិតផលបាទចាឃើញថាមានគុណភាពល្អ តាមបងមានសារអ្វីស្ដាប់ផ្ញើជូនទៅពុកម៉ែបងប្អូនមកយើងទេខ្ញុំគ្រប់គ្រងនៅផលិតផលរបស់បាចាស៊ីកេសតិចហើយចូលទំនួនបានល្អមានគុណភាពល្អបាទជាចុងក្រោយសូមអរគុណដល់ចាជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាបាទ